ថ្ងៃនេះនាំបងប្អូនមកមើលសកម្មភាពខ្លះៗជាមួយនឹងការដេរអួនឲ្យម៉ូយម៉ូយដែលគាត់ចូលកំងណាចាហើយអរគុណបងប្អូនមែនទែនណាសម្រាប់ការចូលកំងហើយសម្រាប់អួននេះគឺម៉ូយចាស់គាត់កំងឯកាលមុនគាត់កំងអួនណែអូសារនេះគាត់កំងអួនហុំចាហើយអរគុណខ្លាំងមែនទែនដែលគាត់ណែព្រមទទួលយកសេវាកម្មចេញពីភេកចេញមុំចេញមុំទៅចាសម្រាប់អួនដូចខ្ញុំធ្លាប់បញ្ជាក់បងប្អូនចឹងថាអួនយើងអាចដេរគ្នាច្រើនបានជួយធ្វើគ្នាបានហើយអួនឆាប់ហើយតែសម្រាប់សំណាញ់អត់ទេសំណាញ់បើសិនជាជាងណាគាត់ដេរគឺយើងអត់អត់ដូរដៃទេចាគឺបើជាងណាកំពុងធ្វើចឹងគឺយើងអត់ដូរដៃទេជួយជាយឺតយ៉ាងទេគាត់ត្រូវរងចាំឲ្យគាត់ធ្វើបន្តទៀតដែរប៉ុន្តែសម្រាប់អួនអត់ទេដូចវងនេះអញ្ចឹងខ្ញុំអាចធ្វើណែគ្នាដល់តែ4នាក់ដោយបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគាត់នេះគឺអ្នកដេរកំសួលអ្នកដេរកំសួលផ្សេងអ្នកភ្ជាប់សាច់ផ្សេងហើយនៅអ្នកដេរអានងជើងក្រោមផ្សេងអ្នកដែលកឹបសណឬដេរច្បាក់ផ្សេងទៀតអញ្ចឹងក្នុងអួនមួយវងយើងអាចជួយគ្នា4ទៅ5នាក់អស់ចាអាចជួយដេរអួននឹងបានមួយវងអញ្ចឹងណាអញ្ចឹងនៅពេលដែលកំងអួនគឺធ្វើលឿនហើយដោយបងប្អូនដាក់កំងពីកន្លែងខ្ញុំអញ្ចឹងខ្ញុំអត់សូវចង់ដាក់យូរថ្ងៃទេចាសម្រុកគ្នាធ្វើច្រើនឲ្យស្រួលហើយជូនបងប្អូនហើយសម្រាប់អួននីមួយៗនៅពេលដែលបងប្អូនចង់សួរចង់ដឹង ណែតម្លៃអីបងប្អូនអាចបញ្ជាក់អញ្ចឹងចាអាចបញ្ជាក់បាតជើងបញ្ជុងវាហ្នឹងចាឲ្យបដោយឲ្យប្រភេទលេខខ្សែអញ្ចឹងទៅខ្ញុំងាយស្រួលប្រាប់តម្លៃជូនបងប្អូនចាសម្រាប់អ្នកដែលគាត់ចង់ដឹងព័ត៌មានអួនណា។